ក្នុងវីដេអូនេះអ្នកនឹងបានសិក្សាអំពីសេចក្តីផ្ដើម HTML ដែលជាមេរៀនដំបូងបង្អស់នៅក្នុងវគ្គសិក្សា HTML បន្ទាប់មកនេះអ្នកនឹងស្វែងយល់អំពីតើអ្វីគឺជា HTML HTML មកពីពាក្យពេញថា Hypertext Markup Language វាគឺជាភាសាមូលដ្ឋានគ្រឹះក្នុងការបង្កើត website ទោះបីយើងបង្កើតជា website លក្ខណៈជា static ឬក៏ dynamic ក៏ដោយក៏អ្នកត្រូវការភាសា HTML ជាចាំបាច់នៅក្នុងការបង្កើត website នោះដែរតម្រូវការសម្រាប់សិក្សាវគ្គ HTML នេះអ្នកត្រូវតែមាន software ចំនួន2ប្រភេទទី1 Text Editor ដែលជា software សម្រាប់សរសេរ source code របស់យើងដែល Text Editor នោះមានដូចជា Notepad គឺរូបភាពនេះដែលយើងនិយមឃើញជារៀងរាល់ថ្ងៃទី2គឺ WordPage រូបភាពនេះទី3គឺ Text Editor Notepad++ FrontPage និង Dreamweaver រាល់ software ប៉ុន្មាននេះអ្នកអាចមានតែមួយឬក៏មានទាំងអស់ក្នុងការបង្កើត website ក៏បានដែរទី2គឺ browser គឺជាអ្នកវាយ use source code យើងតើអ្វីដែលយើងបានសរសេរចេញជាលទ្ធផលយ៉ាងម៉េចដែរដែល browser នោះមានដូចជា Internet Explorer ដែលមានរូបអក្សរ E Firefox Netscape Opera Safari និង Google browser មិនមែនមានតែចំនួន6នេះទេគឺមាន browser ដទៃទៀតដែលអ្នកអាច download ពីគេហទំព័រណាមួយនៅលើអ៊ីនធឺណិតនៅក្នុងវគ្គសិក្សា HTML នេះអ្នកអាចមាន Text Editor តែមួយណាក៏បានដែរអាចអ្នកថា start ជំនាញមួយ Notepad អាចប្រើ Notepad WordPage ឬក៏ Dreamweaver ក៏បានប៉ុន្តែនៅក្នុងវគ្គសិក្សានេះខ្ញុំមិនលើកយកការសរសេរ source code ទៅលើតែ Notepad ទេអូខេហើយចំពោះ browser គឺអ្នកអាចប្រើ browser មួយណាក៏បានដែរប៉ុន្តែខ្ញុំសូមសំណូមពរឲ្យអ្នកទាំងអស់គ្នាគឺមាន browser ទាំងអស់នៅក្នុងកុំព្យូទ័ររបស់អ្នកជាមុនសិនអូខេពីព្រោះនៅពេលដែលយើងបើយូរ source code របស់យើង browser នីមួយអាចបង្ហាញខុសពីគ្នាប៉ុន្តែមិនមែនខុសពីគ្នាទាំងស្រុងទេគឺខុសពីគ្នាបន្តិចបន្តួចដូច្នេះខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាមាន browser ទាំងអស់នៅក្នុងកុំព្យូទ័រអ្នកជាមុនសិនដើម្បីដឹងថាតើ browser នីមួយវាយូរខុសគ្នាយ៉ាងម៉េចដែរអូខេបន្តមកទៀតអ្នកនឹងយល់អំពីគេហទំព័រគេហទំព័រគឺជាទំព័រដើមនៃ website របស់យើងមានន័យថាការដែលយើងវាយ website ណាមួយ page ដំបូងដែលយើងឃើញនោះហើយគឺជា website ឧទាហរណ៍នៅពេលដែលអ្នកវាយ website www.google.com នៅពេលដែលអ្នកវាយបញ្ចូល website នេះទៅលើ browser ហើយវានឹងចេញផ្ទាំងដាក់ថា Google ហើយមាន page search មួយ page ដំបូងនេះហើយដែលគេហៅថាគឺជា home page បន្តមកទៀត web page គឺជាទំព័រឬក៏ page នីមួយនៃ website របស់យើងរាល់ website នីមួយតែងតែមាន page ជាច្រើនប្រមូលផ្ដុំចូលគ្នាដែលនៅពេលដែលយើងចុច link មួយវានឹង link ទៅកាន់ web page មួយទៀតចុច link មួយទៀតទៅកាន់ web page មួយទៀតអញ្ចឹង page នីមួយនោះហើយដែលយើង view ឃើញនៅលើអេក្រង់របស់យើងឬក៏ view លើ browser របស់យើងហ្នឹងគឺគេហៅថា web page គឺ page នីមួយបន្ទាប់មកទៀតយើងយល់អំពី website គឺជាការប្រមូលផ្ដុំនៃ web page ជាច្រើនដែលមានទំនាក់ទំនងគ្នាទៅវិញទៅមកយើងបានយល់អំពី web page ហើយគឺជាទំព័រមួយអញ្ចឹង website គឺជាការប្រមូលផ្ដុំនៃ web page មានន័យថា
website មួយគឺមាន web page ច្រើនដែលមាន link ទៅរកគ្នាទៅវិញទៅមកឧទាហរណ៍ website មួយនិយាយអំពីមេរៀនមួយអ្នកនៅពេលដែលអ្នកចុចមេរៀនទី1ទៅគឺវានឹង link ទៅរកមេរៀនទី1ចុចមេរៀនទី2វានឹង link ទៅរកមេរៀនទី2ហើយក៏វាអាចចុចត្រឡប់មកខាងក្រោយវិញដែរដូច្នេះការ link រកគ្នាឲ្យមានច្រើន page នេះហើយគឺគេហៅថាជា website នៅពេលដែល web page ច្រើនដែលមិនមាន link ចូលគ្នាក៏គេមិនហៅថា website ដែរតោះតែមានតំណែងជាមួយគ្នាទៀតនេះហេតោះយើងបន្តទៀតបន្តមកទៀតយើងយល់អំពីអ្វីគឺជា domain name អ្នកទាំងអស់គ្នាប្រហែលជាធ្លាប់ឃើញហើយគឺ address នៅកន្លែង browser ប៉ុន្តែអ្នកមិនបានស្គាល់ថាតើវាគឺជាអ្វីគឺអ្នកភាគច្រើនធ្លាប់តែហៅវាថា address ប៉ុន្តែភាសាចំគេហៅថា URL អូខេយើងចាប់ដើមយល់ពី domain name សិន domain name គឺជាឈ្មោះរបស់ website របស់យើងហើយ domain name ហ្នឹងគឺបែងចែកចេញពីប្រភេទប៉ុន្តែ domain name ខ្លះគឺមានតែ domain name ទេមានថា website ខ្លះគឺ address វាគឺមានតែ domain name ទេប៉ុន្តែ website ខ្លះគឺមាន sub domain មួយនេះ sub domain ពីតាមនេះមកហើយមាន main domain name ទៀតអញ្ចឹងមានថាយើងអាចនិយាយថា main domain គឺជាឪពុកម្ដាយរបស់ sub domain name sub domain name គឺជាកូនរបស់ main domain ក៏បានដែរឲ្យងាយស្រួលយល់មានតែប្រសិនបើអ្នកចូល wordpress.com ទេវាអញ្ចឹងផ្ទាំងធំមួយប៉ុន្តែបើអ្នកចុច www.bullchain.wordpress.com នេះគឺវានឹង link ទៅរកកូនមានថាកូនហ្នឹងគឺវាយកទៅកូ WordPress យកមកធ្វើអញ្ចឹងថានេះជាឈ្មោះកូនអានេះគឺជាតកូរបស់ឪពុកម្ដាយដែលឪពុកម្ដាយដំណើរឲ្យកូននេះហេចំពោះសេចក្តីផ្ដើមរបស់ HTML គឺត្រូវបានចប់ប៉ុណ្ណេះ